បាទមានសូមអនុញ្ញាតលំអរកាយបាទគ្រប់ជំរាបសួរបាទក៏ដូចជាសួស្តីបាទទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមលេងឆ្នោតខ្មែរបាទក៏ដូចជាពុកម៉ែបងប្អូនដែលតែងតែតាមដានបាទនៅគ្រប់វីដេអូតម្រុយរបស់ admin ទាំងអស់គ្នាបាទចឹងសូមស្វាគមន៍ពុកម៉ែបងប្អូនម្ដងទៀតបាទចូលមកកាន់ការឲ្យតម្រុយប្រចាំថ្ងៃថ្មីបាទថ្ងៃទី5ខែ5បាទឆ្នាំ2026ជាមួយនឹង admin បាទម្ដងទៀតពុកម៉ែបងប្អូនទាំងគ្នាOK ថ្ងៃនេះដែរមាននាំយកតម្រុយឆ្នោតខ្មែរថ្មីបាទចែកជូនទៅកាន់បងប្អូនសម្រាប់ការផ្សងសំណាងថ្ងៃថ្មីទៀតណាអញ្ចឹងមុនទៅដល់តម្រុយថ្ងៃថ្មីបាទមានសូមសំណពរឲ្យពុកម៉ែបងប្អូនទាំងគ្នាបាទចូលមកកុំភ្លេចជួយចុចមេដៃបាទជាពិសេសគឺបងប្អូនដែលមកថ្មីថ្មីបាទកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងឲ្យមានម្នាក់មួយផងបាទពុកម៉ែបងប្អូនទាំងគ្នាដើម្បីជាការលើកទឹកចិត្តផងដែរ OK ចឹងថ្ងៃនេះអត់មានអត់បានព្រៀងផ្ទាត់តម្រុយថ្ងៃចាស់ណាដោយសារថ្ងៃច័ន្ទគឺអត់មានអត់បានចេញតម្រុយឲ្យពុកម៉ែបងប្អូនទាំងគ្នាទេបាទដោយសារថ្ងៃអាទិត្យគឺអត់មានមកពីខេត្តមានដំណើរកំសាន្តអញ្ចឹងអត់មានអត់បានចេញតម្រុយឲ្យម្សិលមិញស្ដាយមែនទែនពុកម៉ែបងប្អូនទាំងគ្នាបាទមានលេខហើយហើយបាទកាត់ហើយហើយតែអត់បានចេញឲ្យពុកម៉ែបងប្អូនទាំងគ្នាOK តាំងកុំឲ្យខាតពេលបងប្អូនយូរបាទយើងទៅមើលតម្រុយថ្ងៃថ្មីបាទថ្ងៃទី5ខែ5ម៉ោង1ម៉ោង3បាទដែលមានបានរៀបចំទុកជាស្រេចឲ្យបងប្អូនលេណាហើយកាលពីម្សិលមិញគឺអត់មានបានរៀបចំហើយគ្រាន់តែអត់មានបានធ្វើវីដេអូតម្រុយចែកជូនទៅកាន់បងប្អូនបាទសង្ឃឹមថាបងប្អូនអធិស្ឋានចឹងយើងទៅមើលតម្រុយថ្ងៃថ្មីមកទៅបងប្អូនទាំងគ្នាបាទថ្ងៃ5អញ្ចឹងបាទលេខទៅឬក៏ពីលេខបាទយើងមាន4គ្រាប់ដោយរដងចឹងពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងបាទលេខតូចលេខទី1គឺ05បាទលេខទី2 27លេខទី3 75ក៏ដូចជាលេខចុងក្រោយគេគឺ84បាទផងដែរពុកម៉ែបងប្អូនទាំងគ្នាបាទយើងមាន05 27បាទ75និង84ហើយបើសិនជាបងប្អូនចង់លេងត្រឡប់ឬក៏លេងគូលឆ្លាស់បាទយើងអាចលេង50 72 57និង48បាទផងដែរពុកម៉ែបងប្អូនបាទយើង4គ្រាប់នេះបាទស្រឡាញ់មួយណាយកមិននឹងទៅបាទលេខអូឬក៏ហ្នឹងហើយបាទលេខអូសំទោសលេខអូយើងមានខ្ទង់20បាទក៏ដូចជាអស់ខ្ទង់60បាទពុកម៉ែបងប្អូនយើងមាន20ក៏បានបើ60ក៏បានបើសិនជាស្រឡាញ់ទាំងពីរអាចយកម្ដងទាំងពីរដូចគ្នាបាទហើយបងប្អូនអាចលេងយកទៅលេខបាទគ្រប់ពណ៌ A B C D ផងដែរ20និង60នឹងឯងដោយ admin បញ្ជាក់គ្រប់វីដេអូអញ្ចឹងបើសិនជាបងប្អូនអត់ស្រឡាញ់លេខអូបាទឬក៏លេខធំទេអាចយកអូសុតបានបាទយើងមានន័យថាអឺអាចបូកខ្ទង់ពីរនឹងចូលគ្នាបានណាពុកម៉ែបងប្អូនទាំងគ្នាចុងក្រោយគេយើងមានលេខធំចំនួន3គ្រាប់លេខទី1 421បាទទី2 622បាទក៏ដូចជាចុងក្រោយគេគឺយើងមាន906បាទផងដែរពុកម៉ែបងប្អូនទាំងគ្នាបាទយើងមាន421 622និង9បាទ06ហើយបើសិនជាបងប្អូនលេងកុំភ្លេចបាទគុណត្រឡប់ឬក៏គុណឆ្លាស់ផងបងប្អូនដោយសារតែលេខធំនេះវាកម្រចេញចំអញ្ចឹងបើសិនជាបងប្អូនចង់លេងកុំភ្លេចគុណត្រឡប់បាទឬក៏គុណឆ្លាស់នឹងឯងបាទពុកម៉ែបងប្អូនទាំងគ្នាOK ចឹងតម្រុយថ្ងៃថ្មីបាទថ្ងៃទី5បាទខែ5បានចេញមកអស់ហើយពុកម៉ែបងប្អូនទាំងគ្នាបាទចឹង admin សូមធ្វើការចែកជូនឬក៏ផ្ទៀងផ្ទាត់តម្រុយទៅកាន់បងប្អូនម្ដងទៀតបាទចឹងសម្រាប់លេខតូចឬក៏យើងហៅថាពីលេខហ្នឹងយើងមាន05 27 75និង84បើសិនជាបងប្អូនចង់លេងត្រឡប់បាទឬក៏លេងឆ្លាស់អត់ចង់លេងត្រង់ដូចតាម admin ណាបាទយើងអាចលេង50បាទ72 57និង48ដោយសារអាគុណឆ្លើយលេខតូចនេះក៏មានភាគរយចេញច្រើនដែរពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងអាចពិចារណានៅក្នុងការលេងបានលេខអូដូចគ្នាដែរយើងមានខ្ទង់20ក៏ដូចជាខ្ទង់60បើសិនជាបងប្អូនស្រឡាញ់ទាំងពីរមានន័យថាយើងអត់ចង់លេងលេខតូចឬក៏លេខធំទេយើងចង់លេងតែអូយើងអាចលេង20បូក60បានតែបើសិនជាបងប្អូនស្រឡាញ់តែខ្ទង់20អាចលាយមកលេខតូចបានអូខ្ទង់20មួយទៅហើយបូកលេខតូចមួយគ្រាប់ទៅពីរគ្រាប់ទៅទៅពុកម៉ែបងប្អូនទាំងគ្នាហើយចុងក្រោយគេបាទយើងមាន421 622និង906ផងដែរបាទពុកម៉ែបងប្អូនទាំងគ្នាOK ចឹងតម្រុយរបស់ admin បាទថ្ងៃទី5ខែ5បានចេញមកអស់ពុកម៉ែបងប្អូនគ្នាបាទចឹង admin សូមសំណូមពរឲ្យបងប្អូនដែលមិនទាន់បានចុច subscribe កុំភ្លេចបាទចុច subscribe ឲ្យ admin ម្នាក់មួយផងពុកម៉ែបងប្អូនគ្នាហើយជាពិសេសគឺចុចសញ្ញាកណ្ដឹងផងដោយសារតែ admin ធ្វើការផុសតម្រុយវីដេអូតម្រុយហ្នឹងគឺផុសជារៀងរាល់ពេលព្រឹកអញ្ចឹងបើសិនជាបងប្អូនបានចុចសញ្ញាកណ្ដឹងគឺ admin ផុសតម្រុយទៅគឺពុកម៉ែបងប្អូនគ្នាអាចចូលមកមើលបាទទាន់ពេលវេលាផងដែរហើយបច្ចៈទៀតបើសិនជាបងប្អូនអត់ពេញចិត្តនៅបាទតម្រុយរបស់ admin ទេបាទចូលមកមើលចោលទៅពុកម៉ែបងប្អូនទាំងគ្នាកុំយកតាមអីបាទនេះគឺជាការសម្រេចចិត្តរបស់ពុកម៉ែបងប្អូនទាំងគ្នាទេ admin អត់ហ៊ានបខត់បខំទេដោយសារតែនេះជាតម្រុយសម្រាប់យកទៅលេងបាទមិនមែនជាលទ្ធផលស្ងថ្ងៃស្អែកទេហើយតម្រុយរបស់ admin ទៀតសតគឺ admin អត់បានបាទប្រកាសប្រកបឲ្យបងប្អូនត្រូវយកតាម admin ណាដោយសារតែតម្រុយនេះគឺជាការកាត់ចេញពី admin បាទមិនមែនជាលេខដែលត្រូវចេញទេទី1ទី2 admin ក៏អត់បានទាថ្លៃសេវាបាទទាថ្លៃទឹកតែដែរបាទជាពិសេសនៅពេលដែលបងប្អូនគាត់លេងត្រូវគាត់បាច់ចាំឲ្យថ្លៃទឹកតែបាទថ្លៃសេវាជូនសគុណទៅដល់ admin អីទេពុកម៉ែបងប្អូនទាំងគ្នាពុកម៉ែបងប្អូនទាំងគ្នាចូលមកតែចុច Subscribe និងមេដៃតឲ្យ admin ទៅជាការស្រេចហើយបងប្អូនទាំងគ្នាបាទ admin សុំតែប៉ុណ្្នឹងទេ។ OK ចឹងវីដេអូរបស់ admin បានមកដល់ទីបញ្ចប់ហើយពុកម៉ែបងប្អូនគ្នាបាទចង់ admin សូមធ្វើការជូនពរបាទទៅកាន់បងប្អូនទាំងគ្នាបាទសូមឲ្យសំណាងល្អបាទសុខភាពល្អរោគទទួលទានមិនបានបាទក៏ដូចជាយកលេខរបស់ admin ទៅចាក់បាទសូមឲ្យចាក់ត្រូវហេងហេងដល់គ្នាហើយ admin នឹងត្រឡប់មកជួបបងប្អូនវិញនៅថ្ងៃស្អែកបាទថ្ងៃទី6បាទខែ5បាទនៅវេលាម៉ោងដដែលគឺពេលព្រឹកណាពុកម៉ែបងប្អូនទាំងគ្នាបាទចឹងកុំភ្លេចបាទចូលមកមើលតម្រុយឲ្យបានទាំងអស់គ្នាហើយបើសិនជាអត់លេងមិនមកអីក៏តាមចិត្តបងប្អូនទាំងគ្នាទៅបាទបងប្អូន OK ចឹងដូចជាមានតែប៉ុណ្្នឹងទេបាទចឹង admin សូមអនុញ្ញាតគ្រប់ជំរាបលាបាទពុកម៉ែបងប្អូនទាំងអស់គ្នាbye bye។